នៅទីនេះយើងមានការច្នៃប្រយោគរបស់យើងទៀតហើយគេនិយាយថា I meet friends, I meet friends ខ្ញុំទៅជួបមិត្តភ័ក្តិរបស់ខ្ញុំខាងនេះគេនិយាយថា I catch up with friends ខ្ញុំទៅជួបមិត្តភ័ក្តិរបស់ខ្ញុំដែរឆ្នៃនេះគឺអត់មានឆ្នៃអីច្រើនទេគឺគ្រាន់តែដូរពាក្យតែម្ដងដូច meet នេះគេអត់ចង់ប្រើពាក្យ meet ហ្នឹងគេប្រើពាក្យ catch up with យើងមានកំណត់មួយចង់និយាយចង់សរសេរប៉ុន្តែយើងមិនចាំបាច់ប្រើពាក្យត្រែត្រែរហូតទេយើងអាចឆ្នៃវាបានហើយអ្នកនេះគឺគេឆ្នៃបែបអញ្ចឹងគ្រាន់តែដូរពាក្យតែម្ដង I play soccer, I play soccer. Soccer គឺជាកីឡាបាល់ទាត់ណាខ្ញុំលេងកីឡាបាល់ទាត់ខាងក្រោមនេះបងប្អូនឃើញគេឆ្នៃប៉ុន្តែឆ្នៃនៅទីនេះគឺបន្ថែម I play soccer ដឹងតែលេងកីឡាបាល់ទាត់ហើយប៉ុន្តែលេងដើម្បីអ្វីភាសាអង់គ្លេសពេលដែលយើងប្រើ a to infinitive នៅក្រោយនេះគឺយើងបង្ហាញអំពីមូលហេតុពី intention ពីគោលបំណងរបស់យើងណាតើហេតុអីបានយើងធ្វើរឿងហ្នឹងនៅទីនេះគេនិយាយថា I play soccer to unwind, to unwind. មានបងប្អូនណាចេះ unwind នេះមានន័យថាម៉េច unwind គឺមានន័យថា relax សម្រួលអារម្មណ៍ឬក៏សម្រាកអញ្ចឹងគេលេងកីឡាបាល់ទាត់ហ្នឹងដើម្បីបន្ធូរអារម្មណ៍របស់គេអាចគេធ្វើការពេលថ្ងៃអីចឹងហើយល្ងាចឡើងគេលេងកីឡាអញ្ចឹងទៅអញ្ចឹងឃើញទេយើងច្នៃប្រយោគរបស់យើងដោយបន្ថែមអត្ថន័យចូលទៅក្នុងនឹងទៀតនេះក៏ជាវិធីមួយល្អដែរគឺវាធ្វើឲ្យការនិយាយរបស់យើងវាកាន់តែវែង okay ហើយក៏ជាចម្លើយចំពោះបងប្អូនខ្លះដែលអាសាសួរថារៀនច្រើនដែរប៉ុន្តែដូចអត់សូវមានអីនិយាយបានច្រើនការសរសេរអញ្ចឹងណាអានោះមកពីយើងអត់សូវអនុវត្តបែបអញ្ចឹងចានេះគឺជាឱកាសហើយឥឡូវបងប្អូនយកអ្វីដែលខ្ញុំបានបង្ហាញហ្នឹងសាកទៅធ្វើបន្ថែមមកមើលចាំនេះខ្ញុំបានប្រាប់បងប្អូនប្រយោគពីរណាទីមួយគឺ I meet friends មួយទៀតគឺ I play soccer បងប្អូនសាកយកទៅច្នៃមើលច្នៃចេញបែបណាបានច្រើនហើយ comment ក្រោមវីដេអូនេះមក។